ថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើឲ្យស្បែកសភ្លឺថ្លាជាមួយនឹងម្សៅកូនក្មេងស្ក្រាប់ខាត់ស្បែកនេះនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលសនិងភ្លឺរលោងភ្លាមរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺម្សៅកូនក្មេងបងប្អូនអាចប្រើម្សៅប្រភេទណាដែលបងប្អូនមានហើយបងប្អូនត្រូវការម្សៅសូដាពងមាន់ទឹកឃ្មុំនិងក្រូចពោធិ៍សាត់ដំបូងបងប្អូនត្រូវដាក់ម្សៅកូនក្មេងចំនួន2ស្លាបព្រាបាយបន្ទាប់មកបងប្អូនត្រូវដាក់ម្សៅសូដាចំនួន2ស្លាបព្រាបាយហើយដាក់ទឹកឃ្មុំ1ស្លាបព្រាបាយរួចហើយដាក់ពងមាន់1គ្រាប់និងចុងក្រោយដាក់ទឹកក្រូចពោធិ៍សាត់3ស្លាបព្រាបាយទឹកក្រូចមានផ្ទុកនូវវីតាមីន C សារធាតុប្រឆាំងអុកស៊ីតកម្មនិងជាតិអាស៊ីតនៃក្រូចឆ្មាដែលជួយក្នុងការខាត់ស្បែកឲ្យសភ្លឺរលោងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅក្មេងជាងវ័យស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយលាបនិងខាត់នៅលើស្បែករបស់បងប្អូនរយៈពេល5នាទីការប្រើប្រាស់ស្ក្រាប់ខាត់ស្បែកនេះជាប្រចាំនឹងជួយឲ្យស្បែកមើលទៅមានសភាពទន់ជាងមុននិងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅសភ្លឺថ្លាបានគ្រប់ពេលបន្ទាប់ពីខាត់វារួចរាល់ហើយសូមទុកនៅលើស្បែករបស់បងប្អូនរយៈពេល10ទៅ15នាទីទៀតលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេផ្ដោះសំណើមដែលបងប្អូនមានប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសភ្លឺថ្លាជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើកទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ